់គ្នានេះខ្ញុំចង់បង្ហាញពីរថយន្ត Peugeot របស់ប្រទេសបារាំងដែលមាន logo រូបស្ដេចតោជានិមិត្តសញ្ញាហើយក៏មានអាយុកាលជាង200ឆ្នាំហើយបងប្អូនគុណភាពខ្ពស់ស្តង់ដារអឺរ៉ុបនោះគឺរថយន្ត Peugeot model 5008ជាប្រភេទ7កៅអីលក្ខណៈគ្រួសារសមាជិកច្រើនបងប្អូននឹងជាប់ចំណាត់ថ្នាក់លេខ1ទៅលើប្រព័ន្ធសុវត្ថិភាពខ្ពស់និងសន្សំសំចៃសាំងបងប្អូននៅក្នុងឱកាសបុណ្យអុំទូកខាងមុខនេះសម្រាប់រថយន្ត Peugeot 5008នេះក៏ផ្ដល់ជូនតម្លៃពិសេសមិនធ្លាប់មានពីមុនមកផ្ដល់ជូនត្រឹមតែ49,900ដុល្លារតែប៉ុណ្ណោះសម្រាប់អតិជន5គ្រឿងដំបងចាបងប្អូនបន្ថែមទៅលើកាតានី3ឆ្នាំក៏100,000គីឡូទៀតបងប្អូនទៅលើកំហុសជាក់ទេមកខែរោងចក្របងប្អូនបងបងចង់មើលជាលក្ខខណ្ឌបងរំលោះក៏បានដែរបើសិនជាបងបងអត់ចង់ចំណាយថវិកាទាំងដល់ហ្នឹងណាបងបងហើយឥឡូវនេះលក្ខខណ្ឌនៃការបងរំលោះគឺងាយស្រួលមែនតើចាឯកសារគឺយើងត្រូវការដូចជាតញ្ញាប័ណ្ណសភកុសាចំណុចចំណាយបងបង3ខែទៅ6ខែចុងក្រោយចាហើយនឹងទៅលើការបងរំលោះហ្នឹងបងបងអាចយកបានរយៈពេលយូរទៀតចាចាប់ពី 20% ឡើងទៅបងបងអាចយករហូតដល់9ឆ្នាំមកទៅលើការបងរំលោះចាហើយការសិក្សាគឺងាយស្រួលទេធម្មតា3ថ្ងៃអីទេគឺបានលទ្ធផលឲ្យបងបងអាចយករថយន្តទៅប្រើប្រាស់បានភ្លាមៗតែម្ដងចាអញ្ចឹងសូមរួមរាល់ណាបងបងទាំងអស់គ្នាដើម្បីបានឡានដាលេងបងអង្គទូទាំងអស់គ្នាចាអរគុណច្រើនជួបគ្នានៅវីដេអូក្រោយៗទៀតចា